បងប្អូននេះគឺជាហាងឆេងមាសនៅថ្ងៃទី17ខែមេសាឆ្នាំ2026ថ្ងៃនេះយើងនិយាយរឿងតទៅជាមួយនឹងការចំណាយរបស់សហរដ្ឋអាមេរិកតែសហរដ្ឋអាមេរិកចំណាយទៅលើសង្គ្រាមអ៊ីរ៉ង់ប្រមាណហើយដែលវានឹងធ្វើឲ្យមានការបោះពុម្ពលុយច្រើនសន្ធឹកសន្ធាប់នៅក្នុងប្រព័ន្ធសេដ្ឋកិច្ចសហរដ្ឋអាមេរិកហើយក៏លោកដូណាល់ត្រាំគាត់ចាប់ផ្ដើមនិយាយអំពីការកាត់បន្ថយអត្រាការប្រាក់នៅពេលដែលលោក Kevin Ross គាត់នឹងឡើងកាន់តំណែងហើយវាមានរឿងអីខ្លះនៅក្នុងប្រព័ន្ធសេដ្ឋកិច្ចដែលកណ្ដាលដែលសង្គ្រាមបានអូសបន្លាយជាងរយៈពេល1ខែទៅហើយដែលយើងដឹងថា6ថ្ងៃដំបូងតែទៅជាមួយនឹងសហរដ្ឋអាមេរិកសង្គ្រាមសហរដ្ឋអាមេរិកជាមួយនឹងអ៊ីរ៉ង់នោះសហរដ្ឋអាមេរិកចាយលុយប្រមាណជាង11,000 លានជាងជាតួលេខមួយខ្ពស់បន្ទាប់មកគេនិយាយថាសហរដ្ឋអាមេរិកចាយលុយប្រហែលជា2,000 លាននៅក្នុងមួយថ្ងៃខណៈដែលមានការព្យាករណ៍ថាសហរដ្ឋអាមេរិកមិនបានចាយលុយ2,000 លានជាងគឺចំណាយច្រើនជាងនឹងទៅទៀតដែលនឹងធ្វើឲ្យសេដ្ឋកិច្ចរបស់សហរដ្ឋអាមេរិកត្រូវការលុយយ៉ាងច្រើនមុនទៅដល់រឿងរ៉ាវទាំងអស់ហ្នឹងខ្ញុំសូមរំលឹកតេតិនជាមួយនឹងសង្គ្រាមសហរដ្ឋអាមេរិកជាមួយនឹងអ៊ីរ៉ាក់សង្គ្រាមសហរដ្ឋអាមេរិកជាមួយនឹងអ៊ីរ៉ាក់តេតិនជាមួយនឹងការចាយលុយបងប្អូនអាចមើលរូបភាពខាងដើមតេតិនជាមួយនឹងការដកស្រង់ពីការផ្សាយចេញឬក៏ឯកសារស្រាវជ្រាវរបស់សាកលវិទ្យាល័យ Harvard ដែលគេនិយាយពីការចាយលុយប្រមាណជា3 trillion ទៅ6 trillion តេតិនជាមួយនឹងយុទ្ធនាការដែលប្រើសកម្មតែម្ដងទៅលើបញ្ហាសង្គ្រាមក្នុងរយៈពេល1ខែនៃអ៊ីរ៉ាក់សហរដ្ឋអាមេរិកចំណាយប្រមាណជាង1 trillion ទៅ2 trillion ហើយនឹងមានការចំណាយផ្សេងទៀតបន្ទាប់ពីការបញ្ចប់សង្គ្រាមនិងការគ្រប់គ្រងនៅតំបន់អ៊ីរ៉ាក់នេះគឺជាអ្វីដែលគេកំពុងតែលើកយកមកជជែកគ្នាតើសហរដ្ឋអាមេរិកចំណាយយ៉ាងណាទៅហើយទៅលើសេដ្ឋកិច្ចរបស់ខ្លួនចំណាយបែបណាទៅហើយទៅលើសង្គ្រាមដែលកំពុងតែជាប់ដៃជាមួយនឹងអ៊ីរ៉ង់តែគេជឿជាក់ថាការចំណាយទាំងអស់ហ្នឹងវាមិនមែនជាតួលេខលេងទេហើយតួលេខហ្នឹងវាអាចនឹងលើសជាងតួលេខដែលចំណាយទៅលើអ៊ីរ៉ាក់ទៅទៀតប្រសិនបើសង្គ្រាមដែលធ្វើនៅអ៊ីរ៉ាក់ចំណាយ5 trillion ចុះសង្គ្រាមដែលធ្វើនៅអ៊ីរ៉ង់នេះវាគួរតែលើកពី5 trillion ដែលគេគិតបែបឡំសាំទេណាគឺតើតើជាមួយនឹងរយៈពេលសង្គ្រាមតើតើជាមួយនឹងតម្លៃសភាវុធតែមានការកើនឡើងថ្លៃខុសពីការពីលើកមុនទៅដល់រឿងរ៉ាវទាំងអស់ហ្នឹងយើងនិយាយអំពីតម្លៃមាសសិនហើយយើងក៏និយាយអំពីការចំណាយរបស់សហរដ្ឋអាមេរិកហើយសួរថាការចំណាយរបស់សហរដ្ឋអាមេរិកវាមានន័យអីសម្រាប់តម្លៃឬក៏ព័ត៌មានមាសឬក៏សេដ្ឋកិច្ចសកលរបស់យើងវាប្រកាសជាមានន័យពីគោលនយោបាយរបស់សហរដ្ឋអាមេរិកដែលកំពុងតែរៀបចំនោះវានឹងក្លាយទៅជាគោលនយោបាយរបស់ពិភពលោកហើយគោលនយោបាយរបស់ពិភពលោកនោះវានឹងបង្កើតសម្ពាធតាមតឹងទៅដល់អ្នកខ្ចីទាំងឡាយខណៈដែលសហរដ្ឋអាមេរិកត្រូវការលុយរបស់ខ្លួនប្រើប្រាស់នៅក្នុងរដ្ឋាភិបាលក៏លេខមើលតម្លៃមានតិចអត់ឡើងចុះទេទោះបីជាខាននិយាយរយៈពេលមួយសប្តាហ៍ហើយមានតែនៅក្នុងតម្លៃ$581នៅក្នុងជីមានកំពុងតែជាប់ផុងជាមួយនឹងសង្គ្រាមហើយអ្វីដែលយើងឃើញនៅក្នុងពេលបច្ចុប្បន្ននេះវាលែងជាបញ្ហាសង្គ្រាមអ៊ីរ៉ាក់ហើយមានកំពុងតែជាប់ផុងជាមួយនឹងគោលនយោបាយរបស់សហរដ្ឋអាមេរិកតែគេជឿជាក់ថានឹងមានការកាត់បន្ថយអត្រាការប្រាក់គោលនយោបាយនៃការបដូរផ្លាស់គោលនយោបាយនៃការរក្សាអត្រាការប្រាក់ពិតជានឹងកើនឡើងនៅក្នុងឆ្នាំ2026លុះត្រាតែវិបត្តិទាំងឡាយឬក៏សេដ្ឋកិច្ចឬក៏វិបត្តិហិរញ្ញវត្ថុនឹងចាប់ផ្ដើមផ្ទុះបែកយើងនឹងឃើញតម្លៃមាសផ្ទុះទៅតម្លៃផ្សេងទៀតវាហាក់ដូចជាយើងកំពុងតែឈរនៅក្នុងឆ្នាំ2022និងក្នុងឆ្នាំ2021អញ្ចឹងនៅពេលដែលមាសមិនទាន់ធ្វើចលនាហើយវាជាអាចជាឱកាសសម្រាប់អ្នកសន្សំបន្តិចនៅក្នុងរយៈពេលវែងតែវាជាវិបត្តិអ្នកចំពោះអ្នកដែលកំពុងតែជាប់ផុងនៅតម្លៃរបស់វាហើយអញ្ចឹងមានថានៅក្នុងតម្លៃ$581នៅក្នុងមួយជីឬក៏$5,818.75 សេននៅក្នុងមួយតម្រឹង$5,818.75 សេននៅក្នុងមួយតម្រឹងអោនគឺ$4,788នៅក្នុងមួយអោន$4,788នៅក្នុងមួយអោនក្រាមគឺ$153.94 សេននៅក្នុងមួយក្រាម$153.94 សេននៅក្នុងមួយក្រាមគីឡូស្ថិតនៅក្នុងតម្លៃ$153,940.13 សេន$153,940.13 សេនសម្រាប់ support និង resistance របស់វាបើសិនបើមាសថ្ងៃនេះធ្វើដំណើរប៉ះនៅក្នុងតម្លៃ$4,750វានឹងឆ្ពោះទៅតម្លៃមួយទៀតគឺ$4,700សម្រាប់ support តម្លៃទាបហើយវាអាចនឹងប៉ះនៅក្នុងតម្លៃ$4,680ឬក៏បន្តទៅ$4,660និងធ្លាក់ទៅដល់$4,550នៅក្នុងអោនហ្នឹងគឺជាតម្លៃទាបបំផុតប្រសិនបើមានការផ្អើលនៃការលុបបច្ចុប្បន្នមាសគួរតែស្ថិតនៅក្នុងតម្លៃណាល្អមួយដោយសារតែការគ្រប់គ្រងនៃ
ព័ន្ធឬក៏ភូមិសាស្ត្រនៃសង្គ្រាមរវាងសហរដ្ឋអាមេរិកជាមួយនឹងអ៊ីរ៉ាក់គឺឃើញសហរដ្ឋអាមេរិកកំពុងតែមានប្រៀបជាងអញ្ចឹងដំណើរវាគួរតែមានការកើនឡើងបើទោះបីជាទិន្នន័យសេដ្ឋកិច្ចនៅក្នុងសប្តាហ៍នេះច្រើនដាក់សម្ពាធទៅលើតម្លៃមាសយើងឃើញទិន្នន័យទៅជាមួយនឹងអតិផរណាហើយទិន្នន័យទៅជាមួយនឹងទីផ្សារការងារមាសមានសម្ពាធច្រើនឥឡូវយើងមើលទៅលើតម្លៃ resistance របស់វាវិញតែទៅជាមួយនឹងតម្លៃកើនឡើងបើសិនបើមានប៉ះនៅក្នុងតម្លៃ$4,800នៅក្នុងមួយអោនវាអាចឆ្ពោះទៅតម្លៃ$4,848នៅក្នុងមួយអោនហើយវាអាចនឹងបន្តទៅក្នុងតម្លៃ$4,860នៅក្នុងមួយអោននិង$4,900នៅក្នុងមួយអោនតម្លៃនេះប្រសិនបើវាបំបែកបានវាអាចឈរនៅក្នុងតម្លៃ$5,000នៅក្នុងមួយអោនមាសកាលណាបើវាឈរលើតម្លៃ$4,900នៅក្នុងមួយអោននៅក្នុងរយៈពេលប្រហែលសប្តាហ៍នេះវាអាចនឹងបង្ហាញពី support នឹងមុំរបស់វានៅក្នុងចន្លោះនោះដែលវាត្រូវការបំបែកតម្លៃ$5,000មុនទៅដល់តម្លៃនៃដែលវាធ្លាប់បានឡើងមកវិញតែបើសិនជាមានធ្លាក់ក្រោមតម្លៃ$4,900ហ្នឹងគឺជាបញ្ហាអូសបន្លាយទៅទៀតហើយដែលយើងអាចឃើញអំពីសេដ្ឋកិច្ចរបស់សហរដ្ឋអាមេរិកតោះឥឡូវយើងទៅមើលរូបភាពមួយសិនហើយរូបភាពនោះដាក់ម្ដងយកទៅទាំងអស់ទៅហើយចាំយើងនិយាយព័ត៌មានទៅទៀតចឹងរឿងទី1ដែលយើងដឹងគឺលោកត្រាំនិយាយនៅតែអាងដដែលទេចូលចិត្តនិយាយមុនតែទៅជាមួយនឹងការកម្មដ្ឋានតាកបៈម្ដងបន្ទាប់ពីលោក Kevin Walsh គាត់ឡើងកាន់ណាហើយចឹងបើសិនតែមានការកម្មដ្ឋានតាកបៈល្អសម្រាប់តម្លៃមាសហើយទី2គឺតែទៅជាមួយនឹងការចំណាយរូបភាពទី2ការចំណាយដែលសហរដ្ឋអាមេរិកចំណាយរយៈពេលត្រឹមតែ6ថ្ងៃឬក៏មួយសប្តាហ៍ដំបូងអស់11,000 លានជាងហើយតើទៅជាមួយនឹងការព្យាករណ៍តើទៅជាមួយនឹងការប្រើប្រាស់តម្លៃលុយរបស់សហរដ្ឋអាមេរិកទៅលើបញ្ហាសង្គ្រាមគឺស្ថិតនៅក្នុងកម្រិតខ្ពស់ដែលគឺជឿជាក់ថាពលរដ្ឋសហរដ្ឋអាមេរិកអាចនឹងបង់ពន្ធសម្រាប់បញ្ហាសង្គ្រាមនឹងកើនឡើងរហូតដល់ទៅ1 trillion ក្នុងការចំណាយណាអញ្ចឹងបន្ទុកនៃការចំណាយគឺជាបន្ទុកនៃពលរដ្ឋសហរដ្ឋអាមេរិករដ្ឋទៅធ្វើសង្គ្រាមពលរដ្ឋជាអ្នកដែរចំណាយវាធម្មតាទេរដ្ឋសាងសង់ផ្លូវគឺលុយរបស់ពលរដ្ឋហ្នឹងហើយលុយចំណូលដែលគេចូលមកវិនិយោគដោយសារតែឃើញសេដ្ឋកិច្ចលុយចំណូលដែលគេមើលអំពីប្រទេសរបស់យើងអញ្ចឹងមិនមែនរដ្ឋទៅធ្វើសង្គ្រាមរដ្ឋមានលុយខ្លួនឯងរដ្ឋមានប្រភពចំណូលគឺពន្ធហើយរដ្ឋមានក្រុមហ៊ុនមួយចំនួនដែលប្រើប្រាស់ក្នុងការទាញផលប្រយោជន៍សំណុំរូបភាពទី3គឺតេតិនជាមួយនឹងតម្លៃនៃសភាវុធដែលមានការកើនឡើងបើយើងធៀបជាមួយនឹងតម្លៃសភាវុធដែលប្រើប្រាស់នៅអ៊ីរ៉ាក់ជាមួយនឹងសភាវុធដែលប្រើប្រាស់នៅអារ៉ុនយើងអត់ចាំបាច់ចែកច្រើនទេយើងគាត់ដឹងថានៅពេលដែលគេនិយាយគេផ្ទៀងផ្ទាត់ជាមួយនឹងពេលវេលាការចំណាយការខ្ទេចខ្ទាំនិងការខូចខាតមានសភាវុធរបស់សហរដ្ឋអាមេរិកជាច្រើនខូចខាតតែគាត់ថាมันមានការផ្សាយឬក៏มันមានដុល្លារភាពបើយើងយកមកទូទាត់សហរដ្ឋអាមេរិកត្រូវតែជួសនៅបញ្ហាទាំងអស់ហ្នឹងអញ្ចឹងអាហ្នឹងគឺជាការចំណាយរបស់សហរដ្ឋអាមេរិកដ៏សម្បើមហើយបច្ចុប្បន្ននេះសហរដ្ឋអាមេរិកមានបំណុលប្រហែលជា39 trillion ទៅហើយបើសិនជាបន្ថែមឧទាហរណ៍ថា3 trillion គឺវាកើនឡើងរហូតដល់41 trillion តែទៅជាមួយនឹងបញ្ហាសង្គ្រាមវាមិនបង្ហាញភ្លាមទេនៅពេលដែលរដ្ឋអស់លុយណាប៉ុន្តែវានឹងបង្ហាញនៅក្នុងថ្ងៃអនាគតឬក៏ក្នុងពេលវេលាសន្សំដែលរដ្ឋនឹងចាក់បញ្ចូលសាច់ប្រាក់របស់ខ្លួនចូលទៅក្នុងប្រព័ន្ធសេដ្ឋកិច្ចរបស់ខ្លួនតែម្ដងឥឡូវយើងដឹងណាយើងដឹងទី1គឺតេតិនជាមួយនឹងតម្លៃលុយដែលសហរដ្ឋអាចនឹងកើតនឹងប្រាគឺលើស1 trillion បើយើងអាចនិយាយខ្លីគឺលើស1 trillion បើយើងនិយាយនៅក្នុងរយៈពេលសមរម្យណាមួយគឺអាចនៅក្នុងកំពង់3 trillion ហើយបើសង្គ្រាមនោះវាអស់បន្លាយគឺវាអាចនឹងកើនឡើងលើស6 trillion ឬក៏5 trillion ដែលគេយកហេតុផលប្រៀបធៀបជាមួយនឹងសង្គ្រាមអ៊ីរ៉ាក់ធៀបជាមួយនឹងអ៊ីរ៉ានដែលប្រើរយៈពេលក្នុងការធ្វើសង្គ្រាម1ខែដូចគ្នាហើយឥឡូវហ្នឹងហើយ1ខែដូចគ្នាបើយើងនិយាយពីសង្គ្រាមនៅអ៊ីរ៉ានគឺគេចាយលុយទៅលើសភាវុធចាយលុយទៅរៀនឬចាយលើបរិការហ្នឹងគឺ1 trillion ឥឡូវដែលគេរំពឹងគឺសហរដ្ឋអាមេរិកគឺចាយលុយលើស1 trillion ហើយទៅលើបញ្ហាសង្គ្រាមដែលកំពុងតែកើតហើយអ្វីដែលធ្វើឲ្យសហរដ្ឋអាមេរិកនឹងមានបញ្ហានោះគឺការប្រមូលលុយបន្ថែមយើងដឹងថាសហរដ្ឋអាមេរិកមានការអនុម័តតែទៅជាមួយនឹងកញ្ចប់ថវិកាលុយរបស់ខ្លួនដើម្បីធ្វើសង្គ្រាមមិនមែនសហរដ្ឋអាមេរិកអស់លុយហើយក៏មិនមែនដល់ពេលដែលសហរដ្ឋអាមេរិកអស់លុយទៅសហរដ្ឋអាមេរិករលុយដែរយើងមិនរលុយដែរយើងឧទាហរណ៍ថាយើងគិតទុកថាសហរដ្ឋអាមេរិកចាយលុយ1 trillion មានថវិកា1 trillion ទៅលើការធ្វើសង្គ្រាមអញ្ចឹងសហរដ្ឋអាមេរិកនឹងត្រូវរកថវិកាបន្ថែមទៅទៀតឬក៏ខ្ចីបន្ថែមទៅទៀតឬក៏ការបោះពុម្ពលុយបន្ថែមទៅទៀតហើយអ្វីដែលយើងបារម្ភគឺការខ្ចីលុយរបស់រដ្ឋាភិបាលសហរដ្ឋអាមេរិកទៅធនាគារកណ្ដាលឬក៏ទៅរដ្ឋាភិបាលសហរដ្ឋអាមេរិកការចាក់បញ្ចូលសាច់ប្រាក់ចូលទៅក្នុងប្រព័ន្ធសេដ្ឋកិច្ចរបស់សហរដ្ឋអាមេរិកបច្ចុប្បន្នវាមើលទៅលែងទំនងចាក់ចូលទៅក្នុងបញ្ហាចាក់ចូលទៅក្នុងសេដ្ឋកិច្ចហើយវាចាក់ចូលទៅក្នុងការប្រើប្រាស់របស់លុយរបស់រដ្ឋទៅវិញដែលវាអាចនឹងបង្កើតអតិផរណាចុះការចាក់បញ្ចូលសាច់ប្រាក់របស់រដ្ឋវាកើតឡើងតាមយ៉ាង
ទីមួយរដ្ឋាភិបាលសហរដ្ឋអាមេរិកមិនទិញនៅបានបំណុលចូលវិញភ្លាមៗឬក៏ចាក់បញ្ចូលសាច់ប្រាក់ទិញភ្លាមៗគឺការលក់នៅបានបំណុលការលក់បានបំណុលសហរដ្ឋអាមេរិកខណៈដែលការនៅបានបំណុលរបស់សហរដ្ឋអាមេរិកបច្ចុប្បន្នគឺអត់សូវតាក់ទាញទេអត្រាការប្រាក់ទៀតជាមួយនឹងអតិផរណាដែលអាចនឹងកើនឡើងអ្នកដែលទិញបានបំណុលក៏ទាមទារឲ្យមានអត្រាការប្រាក់ខ្ពស់ក្នុងការទិញទុកដើម្បីចំណេញក្នុងរយៈពេល1ឆ្នាំទៅ1ឆ្នាំតែយើងយល់ណាបានបំណុលគេទិញដើម្បីទទួលបាននៅទិន្នផលដែលខ្ញុំហៅថាការប្រាក់វាងាយស្រួលសម្រាប់បងប្អូនជាអត្រាការប្រាក់ប្រមាណភាគរយដែលគេផ្ដល់ឲ្យហើយបច្ចុប្បន្ននេះអតិផរណាក៏វាកើនឡើងខ្លាំងដែលយើងឃើញអញ្ចឹងរឿងនេះវាកើនឡើងវាបង្ហាញឃើញថាតំណងជាសហរដ្ឋអាមេរិកអាចនឹងរក្សាអត្រាការប្រាក់នៅក្នុងរយៈពេលវែងណាមួយឬក៏មានការដំណើរអត្រាការប្រាក់ផងក៏បានដែលវាធ្វើឲ្យមានបញ្ហាសម្ពាធទៅដល់រឿងនៃតម្លៃមាសពិបាកឡើងព្រោះយើងឃើញការរក្សាអត្រាការប្រាក់ឬក៏មានទំនោរក្នុងការដំឡើងទៅទៀតវាធៀបដូចក្នុងឆ្នាំ2022មានអារម្មណ៍ថាប្រហែលជានឹងមានធ្លាក់ប៉ុន្តែអត់ធ្លាក់ទេដោយសារតែសហរដ្ឋអាមេរិកត្រូវការលុយធ្វើសង្គ្រាមរដ្ឋាភិបាលរបស់សហរដ្ឋអាមេរិកត្រូវការលុយសង្គ្រាមប៉ុន្តែពេលដែលត្រូវការលុយនេះវាខុសពីទំនងនៅក្នុងឆ្នាំ2021និង2022ដោយសារការពីមុនរដ្ឋាភិបាលត្រូវការលុយចាក់ចូលក្នុងប្រព័ន្ធសេដ្ឋកិច្ចការបោះពុម្ពលុយកើតឡើង4 trillion ដើម្បីចាក់ចូលក្នុងប្រព័ន្ធសេដ្ឋកិច្ចដើម្បីសង្គ្រោះសេដ្ឋកិច្ចបែបគ្រាន់តែពេលនេះរដ្ឋាភិបាលត្រូវការលុយដើម្បីធ្វើសង្គ្រាមរដ្ឋាភិបាលត្រូវការលុយដើម្បីចំណាយទៅលើបញ្ហាសង្គ្រាមរវាងសហរដ្ឋអាមេរិកនិងអ៊ែរ៉ុនអញ្ចឹងការដែលបើសិនជាបានបំណុលទាំងអស់នោះមិនអាចប្រមូលមូលធនបាននោះទេប្រមូលលុយបានទេសម្រាប់សហរដ្ឋអាមេរិករដ្ឋាភិបាលសហរដ្ឋអាមេរិកនឹងខ្ចីលុយពីរដ្ឋាភិបាលសហរដ្ឋអាមេរិកហើយរដ្ឋាភិបាលសហរដ្ឋអាមេរិកនឹងប្រើគោលនយោបាយមួយដែលខ្ញុំធ្លាប់បាននិយាយជាមួយបងប្អូនគឺថាទិញបានបំណុលចូលមកវិញអញ្ចឹងដល់នៅក្នុងពេលបច្ចុប្បន្នសហរដ្ឋអាមេរិកទិញបានបំណុលប្រមាណជា40,000 លាននៅក្នុងមួយខែដែលអានេះអនុម័តតាំងចុងឆ្នាំ2025ណាហើយឃើញបន្តណាអញ្ចឹងសហរដ្ឋអាមេរិកនឹងប្រើរូបមន្តនឹងបន្ថែមទៀតគឺការទិញចូលនៅបានបំណុលដែលបានលក់ចេញទៅហើយដើម្បីយកសាច់ប្រាក់នេះឲ្យរដ្ឋាភិបាលសហរដ្ឋអាមេរិកប្រើប្រាស់អ្វីដែលយើងនឹងឃើញគឺតម្លៃនៃលុយនឹងចាប់ផ្ដើមចុះថោកប៉ុន្តែមានរឿងពិចារណាមួយលុយចុះថោកប៉ុន្តែធនាគារកណ្ដាលដំណើរការប្រាក់លុយចុះថោកទៅលើការចំណាយរបស់រដ្ឋាភិបាលដែលធ្វើឲ្យសាច់ប្រាក់នៅក្នុងប្រព័ន្ធសេដ្ឋកិច្ចឬក៏ការចំណាយរបស់រដ្ឋាភិបាលតាមរយៈការបំប៉ោងនៅបំណុលរបស់ខ្លួននឹងវាកើនឡើងខណៈដែលតម្លៃនៃការខ្ចីវានៅតែថ្លៃដដែលសម្រាប់ពលរដ្ឋសហរដ្ឋអាមេរិកឬគណៈវិនិយោគមួយចំនួនត្បិតរដ្ឋាភិបាលសហរដ្ឋអាមេរិកនៅតែរក្សាអត្រាការប្រាក់ខ្ពស់ឬក៏តម្លៃអត្រាការប្រាក់ប៉ុន្តែលុយចាប់ឡើងថោកតាមរយៈតួលេខចំនួនដែលត្រូវបានបញ្ចេញចូលទៅក្នុងការចំណាយរបស់រដ្ឋាភិបាលនេះគឺជារឿងមួយដែលវាអាចនឹងអស់ទាញឬក៏វានឹងអាចធ្វើបង្កើតឲ្យមានការកើតឡើងនៃវិបត្តិសេដ្ឋកិច្ចធ្ងន់ធ្ងរមួយដែលគេកំពុងតែវិភាគដំបូងថ្ងៃយើងនឹងឃើញតម្លៃមាសមិនទៅណាទេมันមានការកើនឡើងខ្ពស់ឬក៏มันប្រែប្រួលខ្លាំងប៉ុន្តែតួលេខនៃលុយទាំងអស់ហ្នឹងចង់យើងឃើញដំណាក់កាលមួយអាចនឹងកើតឡើងប្រសិនបើសហរដ្ឋអាមេរិកចាំបាច់ក្នុងការបោះពុម្ពលុយចាក់បញ្ចូលសាច់ប្រាក់ចូលក្នុងប្រព័ន្ធសេដ្ឋកិច្ចដែលវារងគ្រោះទៅលើបញ្ហាបំណុលនិងការចាយវាយរបស់រដ្ឋាភិបាលអញ្ចឹងរឿងមួយនោះអាចនឹងកើតឡើងដោយមិនអាចជៀសផុតហើយដំណើរដែលវាដូចនៅក្នុងឆ្នាំ2022 2023និង2024យើងនឹងឃើញតម្លៃមាសនឹងប្រែប្រួលទៅរូបរាងផ្សេងគេទៅតែព្យាករណ៍ថាមាសអាចឡើងរហូតដល់ទៅ$6,000នៅក្នុងអោនឬក៏លើស$6,000នៅក្នុង1អោនដោយសារតែតាមរយៈតួលេខនៃការចាយវាយនិងដំណើរសេដ្ឋកិច្ចរបស់សហរដ្ឋអាមេរិកដែលអត់ទាន់មានប្រៀបទៅលើការគ្រប់គ្រងទៅលើភូមិសាស្ត្រនយោបាយបើសិនបើសហរដ្ឋអាមេរិកគ្រប់គ្រងទៅលើភូមិសាស្ត្រនយោបាយនៅបច្ឆិមបូព៌ាប៉ុន្តែយើងឃើញមានរឿងខ្លះទៀតដែលកំពុងតែកើតឡើងគឺចិនកំពុងតែផ្ដោះដងជាមួយនឹងសហរដ្ឋអាមេរិកអញ្ចឹងភូមិសាស្ត្រនយោបាយដែលកំពុងតែបែងចែកគ្នានេះវានឹងប្រើប្រាស់ជាតួលេខមួយឬក៏ជាបន្ទាត់មួយដែលនឹងឆ្កឹះតម្លៃមាសកើនឡើងនៅក្នុងរូបភាពផ្សេងដូចនេះសម្រាប់អ្នកដែលសន្សំមាសនៅក្នុងរយៈពេលវែងបន្តសន្សំទៅទោះបីជាមាសអត់ទាន់មានការកើនឡើងថ្លៃកុំឲ្យដល់ពេលថាមាសឡើងយើងរត់ទៅសន្សំមាសធ្លាក់យើងអត់ហ៊ានទិញចូលព្រោះព័ត៌មានទាំងអស់កំពុងតែ support សម្រាប់តម្លៃមាសនៅក្នុងតួលេខនៃរយៈពេលវែងនេះគឺជាព័ត៌មានដែលយើងជម្រាបជូនបងប្អូនម្ដងទៀតបន្ទាប់ពីបែកគ្នារយៈពេល1សប្តាហ៍ជប់សម្រាប់ខ្លួនឯងផងហើយចូលឆ្នាំក៏មិនបានធ្វើព័ត៌មាននេះដែរឆ្នាំនេះខ្ញុំបានទៅច្រើនកន្លែងខ្ញុំបង្ហាញអំពីទស្សនៈខ្ញុំតិចណាចូលឆ្នាំនេះខុសពីព្រឹត្តិការណ៍ចូលឆ្នាំមុនយើងឃើញថាប្រជាពលរដ្ឋរបស់យើងមានភាពសុខសង្គមច្រើនណាស់តែតាមនិគមជនបទនិងភូមិហើយសូម្បីតែកន្លែងលេងកម្សាន្តដែលធ្លាប់តែសប្បាយអឹងកហ្នឹងក៏យើងឃើញភាពសង្គមច្រើនដែរអញ្ចឹងអាចនិយាយបានថាយើងកំពុងតែពិបាកចិត្តឬក៏រដ្ឋរបស់យើងកំពុងតែពិបាកចិត្តពលរដ្ឋរបស់យើងកំពុងតែពិបាកចិត្តមួយចំនួនធំណាមិនទាំងអស់ទេណា
តែទៅជាមួយនឹងបញ្ហាដែលកំពុងតែកើតចំពោះប្រទេសកម្ពុជាពិសេសគឺការកាន់កាប់ទឹកដីរបស់យើងតាមរយៈជនជាតិសៀមឬក៏រដ្ឋាភិបាលសៀមអញ្ចឹងតែទៅជាមួយនឹងសេដ្ឋកិច្ចក៏វាអាចទៅតាមនឹងដូចគ្នាដែរយើងត្រូវប្រយ័ត្នទី1គឺសេដ្ឋកិច្ចដែលវានឹងកើតទី2យើងក៏ចូលរួមទាំងអស់គ្នាក្នុងការបង្ហាញភាពសង្គមនឹងទៀតទៅតេតិនជាមួយនឹងការសោកស្ដាយការបាត់បង់របស់យើងមិនមែនដែលយើងឃើញរូបភាពធំនៅតាម Facebook ទូលេខទេរូបភាពធំនៅតាម Facebook ក៏វាមិនប្រៀបដូចឆ្នាំទៅដែរដែលតេតិននឹងការសម្បាយវាលោកទៅឈប់យើងមានថាពលរដ្ឋយើងមិនមែនជាពលរដ្ឋដែលភាគច្រើនណាមានភាគច្រើនទេមិនមែនជាពលរដ្ឋដែលដូចជាគេនិយាយថាជាជនជាតិដែលដូចរៃច្រៀងអត់ដឹងពីការបាត់ទឹកដីឬក៏ការកាន់កាប់ដោយបរាសន្នពីប្រទេសថៃទេគឺយើងនៅបង្ហាញភាពជឿចាប់របស់យើងនៅឡើយទេចំពោះបញ្ហាដែលកំពុងតែកើតឡើងហើយសង្ឃឹមថាយើងអាចនឹងទទួលបានទឹកដីរបស់យើងមកវិញតាមរូបភាពការទូតឬក៏រូបភាពណាមួយអញ្ចឹងបើសិនជាវាជាការបាត់បង់ឬក៏ការកាន់កាប់យូរណាស់មួយវាគឺជាប្រវត្តិសាស្ត្រដែលបង្ហាញឲ្យយើងខិតខំប្រឹងប្រែងជាងនេះទៅទៀតពីព្រោះយើងឃើញហើយរូបភាពរបស់យើងគឺខ្សោយជាងគេខ្លាំងដែលយើងអត់អាចមានលទ្ធភាពឈ្នះទៅលើសេដ្ឋកិច្ចរបស់គេហើយអាការទូតរបស់យើងឬក៏ការប្រព័ន្ធផ្សព្វផ្សាយរបស់យើងក៏វានៅក្រោមលំដាប់របស់ប្រទេសថៃផងដែរនេះគឺជាអ្វីដែលខ្ញុំជម្រាបជូនបងប្អូននៅក្នុងថ្ងៃនេះរាល់អ្វីដែលខ្ញុំនិយាយវាគ្រាន់តែជាទស្សនៈទេវាមិនឆ្លោះបញ្ចាំងពីការពិតណាមួយទេក្រែងលោការពិតទាំងអស់ហ្នឹងវានៅឆ្ងាយពីខ្ញុំហើយខ្ញុំមើលឃើញតែមួយជ្រុងសូមអរគុណសូមជម្រាបលា